ตีแต่โอมโดยจะมีอารมณ์ทามันตำลบซะกลมคลายยัยโอมบังประโอมปัจจิสลายบังไหนบังมาสลายโอมได้บังประบังไอ้จะสับโอมจริงอ๋อจังจังจำโอมจริงไงบังสับปีใบคลีวิลสไรวิลสื่อในจำเตียงอมแม่นายรูปโปรคลีเตอร์บ้องปิรูอัดปิรูL192 មានតំណែងគ្រប់ប្រភេទតម្លៃសមរម្យឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់រាល់តំណែងដែលមិនពេញចិត្តអាចបដូរវិញបានចាំអីទៀតទាញយក FL192 ឥឡូវនេះដឹកស្អីទេបងប្រឹកអូនអេមធីអូនអូបងមកនេះទៅញ៉ាំបាយឆៅឆៃទៅទៅបងប្រឹកខែនេះបងចង់បានអីទៀតអត់អត់ទេអូនបងចង់បានតែបេះដូងស្មោះអូនទេបងប្រកបណែស្មៀកយ៉ាងនេះជាងសំទះមុននេះណាបើយើងនៅអាគៀងបេះដូងងាប់ហើយឆាប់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 អាយចាក់ទៅចោលគ្នាធ្វើអីបងប្រកបគាត់ទៅផ្ទះគាត់ឡើងហើយហ្នឹងក្រែងចិត្តហ្នឹងណាបើយ៉ាងហ្នឹងអញ្ចឹងបងទៅផ្ទះសិនណាអូនចាំបងប្រកតែមុនទៅសុំអបមួយបាយបាយអូនសំឡាញ់ឃើញទេបងប្រកស្មោះគ្នាណាអត់ដែលចង់បានអីពីគ្នាទេអូយចំណែនគេណោះនេះសេដាអឺយើងជិតពើពួកអីស្នេហ៍គ្នាចាស់កូនខ្នងអឺអឺតោះតញ៉ាំអីមុតស្ដឹងអីទៅរួចទេតើទៅរួចទេយ៉ាងមិនដែលឃើញប្រុសឯណាមកស្លែងខ្ទើអញ្ចឹងតែនាងផាឆេបគេបោកដងនាងផាឆេបគេបោកក៏បោកចោះបើគេមើលមិនឃើញពីក្តីស្រឡាញ់របស់ខ្ញុំឲ្យគេបោកចោះបើគេសប្បាយចិត្តតែខ្ញុំជឿថាបងប្រឹកគ្មានស្កាយបោកខ្ញុំទេឯក៏ជឿជាក់ម៉ែម៉ាច់ធ្លាប់រស់នៅជាមួយគ្នាមែនបានដឹងចិត្តដឹងថ្លើមនៅថ្នាក់នងណែពួកឯងមនុស្សដងផ្លែផ្កាយមិត្តយើងហ្នឹងមានថាម៉េចទុកមាត់ស៊ីបាយទៅនាងកងកែវនាងទីវីយើងជឿថាគ្មានប្រុសឯណាមកស្រឡាញ់ផ្ទើស្មោះទេចាំទុកក្នុងគួរទៅអ្នកប្រជេបគុំគិតច្រើនអីខាងឆេបអីពួកអីដែលសម្បាច់ចិត្តទៅត្រូវហើយគ្នាជឿថាបងប្រឹកគ្មានកាច់បាត់គ្នាទេតោះប្រហូបអីមាត់ស្ទឹងយើងគ្នាណានេះអាប្រឹកឯបោកមិនផ្ទើផាឆេបនោះបានអីខ្លះហើយអញតើបានអីទៅអញទើបទៅល្បូងហើយមិនបោកបោកបោកតោះបោកសិនសិមសិនសិមមិនបានច្រើនអាប្រឹកអញមើលទៅនាងផ្ទើផាឆេបដូចក្រលហាមហាមមិនចាអើផ្ទះប៉ិនសំបកក្ដាមប្រយ័ត្នអស់ខ្លួននឹងនាងផាឆេបអើយអស់ក៏អស់តែសុកឲ្យទៅបោកជួយលុយបានរអីអមនេះចេះរកស៊ីខ្លួនឯងដល់បោកតើយមែននឹងបាច់ការអស់លីងអាប្រឹកណែច្មក់ចេញឆ្ងាយប្រាក្រក់ចាំមើលបាបកម្មតើអេចាំបាបកម្មដូចខ្លួនក្មេងថាអើយវាគ្មានទៅបាបកម្មទេតើតើបាបកម្មវើយការងារមិនធ្វើដល់បោកតើយណែកុំចេះដឹងរឿងគេពេកប្រយ័ត្នអស់ព្រមម្ចាស់រីណាយើងគួរប្រាប់នាងផាឆេបឬក៏មិនប្រាប់មិនបាច់ប្រាប់ទេជាងចាំមើលទៅមុខទៀតថាទៅវាយ៉ាងម៉េចបងប្រឹកបងឯងចង់ស្ដាប់អូនច្រៀងអត់ចង់អញ្ចឹងចាំអូនច្រៀងឲ្យបងស្ដាប់ពីបីឃ្លីវិលស្រីវិលស្រីនៅចាំទៀងអងពេលដែលរូបប្រោឃ្លាទៅទុកឲ្យស្រីនៅម្នាក់ឯរងីបងស្លាប់ទៅហើយបងអើយអូនកេងក្រំក្រីសុគីស្នេហាស្រីជុំអើណិតទ្រុងស្រីកំព្រីឯកាបងពីរោះអត់ពីរោះបងសន្យាជាមួយអូនបានអត់ថាបងមិនទៅចូលអូនដូចនៅក្នុងនៃបាត់ចម្រៀងបងសន្យាអូយអីកាស៊ីតម្លេះគ្នាអៀនណេអូយគ្នារងរងអស់ហើយនឹងសេតាបងប្រឹកអូនមានរបស់ជូនបងអីគេអូនតែញ៉ាំបងទៅអីបងចង់បានទៅអូនយកទៅបងស្រួលតិចតងគ្នាអរគុណអូនដើមស្រួលទៅនាងរឹកដួលតែអាប្រឹកបុកនាងផាឆេបទៅបុកស្អីនាងផាឆេបទាំងឲ្យខ្លួនឯងតើពួកឯងមកពីកៅខ្ញុំមិនដឹងអីទេអូយគូគីស្វីតទេណោអឺកុំអីបងខ្ញុំមិនអូនអូនអរគុណច្រើនណាបងទៅសិនហើយណាចាបងចាំយ៉ាងណាយើងតិចតងគ្នាតាមទូរស័ព្ទណែអេមិញអញទិញចាប់អាប្រឹកមែនហើយមនុស្សស្រឡាញ់គ្នាខឹងបងប្រឹកអត់គ្នាក៏ទិញឲ្យគាត់ទៅប្រយ័ត្នអាប្រឹកបោកហ៎តាំងពីគ្នាទៅតូនជាមួយបងប្រឹកមកគាត់មិនដែលសុំអីពីគ្នាទេត្រង់ចំណុចនេះហើយទៅគ្នាយល់ថាគាត់ស្រឡាញ់គ្នាស្មោះហើយណាមួយគ្នាទិញទូរស័ព្ទឲ្យគាត់នេះក៏ព្រោះតែយើងពិបាកនៅក្នុងការទិញតូនគ្នាទៅគ្នាទិញឲ្យគាត់ទៅអឺតោះចូលទៅក្នុងផ្ទះតោះ
นี่ยไปเคยใส่ยัยว้าวบ้านทุสัตว์ทำไมอ่ะปรึกให้เธอมาบ้านนะเนี่ยเตยเนื้ออ้อยอ่ะจมอันนี้เลือดบอกบ้านเลยเอออันมีตะบอกใส่พองกรนแต่อันเธอมาเสิร์ฟดอกทุสัตว์เอ้ยอันก็ทารัวเตยมวยบอกกี่เด้อละบ้านทุสัตว์เปล่าจมอันเลือดร้อยจังบอกไอ้บล็อกอันก็ทาบอกจะโซนไผ่มวยจี้ฮะแต่เนี่ยพายแชบนุกรอนั่งมีลอยนาติงโตไอ้ไงเอ้ยไอ้ตะเวียสลายคลังวิลวดได้ลุบเตี้ยอ้อยนี่แต่ประหยัดบาปกรรมนะปรึกเอ้ยไปเคลียร์บาปกรรมบาปไอ้ดาต่อเตบีกองแก้วปู่แองปฏิคณีเป็นกายใดเนียงผาแชมเนียงแองประหยัดครึ่งบานล้อรู้เนียงแองกับปงเตลเก็บบอกกับเพลเป๊กฮะเนี่ยนะบอกชมอัปรักหน่วยเนียงแองตราอัปรักบอกให้กับทัวเพลเป๊กกองแก้วเตบีถ้าแองกับปู่แองยังจังมันเนียงแองทัวเพลมาซวยยังแบบนี้ฮะยังชักฟ้าเลยตื่นเนียงกองแก้วดูเสด็จดาคณีมันสบายจัดซะให้แองมันสบายจัดเรื่องไอ้เนียงเตบีเนียงกองแก้วปรับพาบอกปรักกับปงจะจังบอกคณีให้เก็บบานบอกไอ้คลาគេមិនដែលបានបោកអីគ្នាទេអញ្ចឹងមិនន័យថាគាត់បានបោកអីទេអើយឯងកុំគិតច្រើនអីគ្នាចង់ទិញឯបានណាតែមិនដឹងទិញតាមណាអូឯងចង់ទិញឯបាននេះទិញតាម FL 192ទៅព្រោះនៅក្នុង FL 192មានទំនិញរាប់ពាន់មុខសម្រាប់យើងជ្រើសរើសហើយតម្លៃវិញគឺសមរម្យបោះសេវាដឹកជញ្ជូនវិញហាក់ទន់ចិត្តតែម្ដងអូបោះជួយជុំជុំណាស់បោះបងអូនដឹកជីមិនទំនិញសោះលើកទី1ហើយដែលអូនជួបទស្សនៈបែបនេះអូនភ័យមែនអត់ទេតែអូនដូចជាមានអារម្មណ៍ថាមិនទំនប់សោះអូនបាច់ឆេបបងស្រឡាញ់អូនណាអូនដឹងថាបងស្រឡាញ់អូនតែពួកយើងធ្វើបែបនេះមិនសមតែដឹងបងកុំខ្លាចទេអូនបងប្រឹកអូនពិតជាស្រឡាញ់បងណាស់បងក៏ស្រឡាញ់អូនដែរបងប្រឹកតើបងមានរឿងអីពេលនេះបងចង់បានម៉ូតូដើម្បីងាយស្រួលជិះមករកអូនបងប្រឹកតើបងចង់បានម៉ូតូម៉ាក់អីបងចង់បាន021បងចង់បានម៉ូតូ021ឯងអូនគ្មានលទ្ធភាពទិញឲ្យបងទេបងប្រឹកតើបងអាចយកអាម៉ូតូអីបានអត់អូនអាចសេរីជូនបងបានបងអាចយកម៉ូតូអាតម្លៃក្រុម1000អីបានអត់បងប្រឹកអូនពិតជាស្រឡាញ់បងណាស់ប៉ុន្តែអូនគ្មានលទ្ធភាពទិញម៉ូតូឲ្យបងទេមែនទេមកពេលអូនមិនស្លាច់បងទៅបងមិនទិញឲ្យបងបានហើយញុំបែកគ្នាមិនគេបងប្រាក់ខ្ញុំមកនេះតើមែនទេស្នេហាភេទទី3ហេតុអីក៏បែបនេះហេតុអីក៏ស្នេហាខ្ញុំបែបនេះI'm not afraid to die.
บียดติ้งโยกกำวิธีหนึ่งจ้าชมูแอปเอลมร้อยกาปีโจตะกัน Play Store หรือ App Store ช็อคบุตรงเซิร์ชบีปีเอลมร้อยกาปีช็อคบุตรงดาวน์โหลดโจตะกันแอปเอลมร้อยกาปีบรรจุเลขโทรศัพท์ชื่อระเบียสาบรรจุเลขโทรสมงานระบอนเนี่ยจีก้าสไลด์ติ้งโยกหนึ่งประปรายแอปเอลมร้อยกาปีไอเลิร์นนี่